បាទថ្ងៃនេះខ្ញុំសូមនិយាយអំពីរឿងការរលេះបាទការរលេះហ្នឹងគឺជាដើមចមមួយដែលនាំឲ្យមនុស្សយើងខ្ជិលហើយខ្ជិលនឹងទៀតសោតវាអាចធ្វើឲ្យយើងនឹងបរាជ័យក្នុងឆាកជីវិតឯជាដើមបាទឬក៏បរាជ័យក្នុងរឿងផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងការរលេះនេះវាមានច្រើនដែលខ្ញុំសូមលើកយក4 10ចំណុចមកជម្រាបជូនគឺភាគច្រើនគេតែងតែនិយាយថាខ្លាចនេះខ្លាចនោះបាទខ្លាចនេះខ្លាចនោះហ្នឹងគឺជាប្រភេទនៃការរលេះហើយបាទអញ្ចឹងបងប្អូនដែលឃើញដែលឮពាក្យនេះដែលគេនិយាយឡើងថាអូខ្ញុំខ្លាចណាស់ខ្ញុំអត់ហ៊ានធ្វើនេះទេបាទខ្លាចធ្វើទៅវាមិនកើតខ្លាចធ្វើទៅវាមិនល្អបាទខ្លាចធ្វើទៅគេសើចខ្លាចធ្វើទៅគេយំអីចឹងទៅអាហ្នឹងជាពាក្យរលេះបាទជាពាក្យរលេះតែមិនចង់ធ្វើហ្នឹងបាទហើយមួយទៀតពាក្យរលេះដែររវល់នេះរវល់នោះមានន័យថាយើងវាខ្ជិលស្រាប់ទៅហើយបាទអញ្ចឹងទៅគេប្រើឲ្យធ្វើនេះឲ្យធ្វើនោះអញ្ចឹងទៅជាថាអូមិនបានទេធ្វើមិនកើតទេពេលហ្នឹងខ្ញុំពងរវល់បាទចាំពេលក្រោយហើយតែចាំពេលក្រោយវាចូលពាក្យលេះមួយទៀតហ៎ចាំស្អែកស្អែកចាំខាន់ស្អែកបាទចាំខាន់ស្អែកដល់ខាន់ស្អែកចាំម៉ោងនេះចាំម៉ោងនោះអញ្ចឹងទៅចេះតែមានលេះរហូតបាទមានលេះរហូតហើយលេះមួយទៀតនោះគឺមកពីអ្នកនេះមកពីអ្នកនោះមានន័យថាយើងដេញដោលឬក៏ដាក់បន្ទុកទៅលើអ្នកណាម្នាក់ដែលមិនមែនជាខ្លួនយើងបាទឧទាហរណ៍យើងទៅស្ទូចត្រីយើងទៅស្ទូចត្រីយើងថាថ្ងៃនេះស្ទូចត្រីអត់បានទេមកពីម្នាក់នោះមកពីបុគ្គលកនោះស្ទូចត្រីអស់ឬក៏ស្ទូចត្រីឲ្យវារអាមាត់អស់អញ្ចឹងមានន័យថាយើងយកហេតុផលអ្នកផ្សេងមកដាក់ពីងជំនួសយើងហើយយើងចាត់ថាទុកថាខ្លួនយើងត្រូវអញ្ចឹងទៅចូលបើដឹងថាគេស្ទូចត្រីនៅកន្លែងនឹងអស់យើងមិនស្ទូចកន្លែងផ្សេងទៅបាទមិនស្ទូចកន្លែងផ្សេងទៅអាហ្នឹងមានន័យថាជាការរលេះបាទហើយការរលេះមួយទៀតគឺថ្ងៃនេះថ្ងៃនោះបាទដោយខ្ញុំលើកឡើងមិញហ្នឹងចឹងដែរបាទគឺចាំថ្ងៃនេះចាំថ្ងៃនោះបាទអត់ធ្វើភ្លាមទេមានន័យថាការងារហ្នឹងទៅធ្វើថ្ងៃហ្នឹងតែចៃដន្យថ្ងៃហ្នឹងវាចង់ម៉ោងទៅហើយមិនដល់តែម៉ោង5ហ្នឹងណាឆិតផុតម៉ោងការងារទៅហើយចឹងថាចាំស្អែកបាទចាំស្អែកត្រេតត្រតេត្រតអាឡៃតាស៊ីបាយព្រឹកអាឡៃតាផឹកកខ្វេហូតដល់ម៉ោង10មកណាត់ជួបគេជួបអីអាស៊ីលឆ្លងនឹងថ្ងៃស្អែកទៀតចាំស្អែកទៀតអីចឹងទៅបាទនេះគឺលេះចាំថ្ងៃនេះថ្ងៃនោះអញ្ចឹងហើយមួយទៀតលេះមូលហេតុនេះមូលហេតុនោះឬក៏ដោយសារនេះដោយសារនោះបាទដោយសារនេះដោយសារនោះជួការជីកទៅធ្វើការយឺតប្រាប់គេដោយសារមូលហេតុស្ទះចរាចរអញ្ចឹងទៅចុះបើយើងដឹងហើយថាផ្លូវនឹងស្ទះចរាចរចុះយើងមិនទៅពីព្រឹកបន្តិចបាទចុះយើងមិនជីករកផ្លូវវាងបាទអានឹងសិតតែជាហេតុផលដែលក្រុមហ៊ុនមួយចំនួនអត់អាចទទួលយកបានទេវាហេតុផលដដែលដដែលបាទហើយលេះដែលមានការពេញនិយមតែងតែត្អូញត្អែគ្រប់គ្នានោះថាខ្ញុំអត់លុយបាទពាក្យថាខ្ញុំអត់លុយនឹងគឺជាលេះដែរខ្ញុំចង់រស់ស៊ីនេះប៉ុន្តែខ្ញុំអត់លុយបាទឧទាហរណ៍ណាចុះបើយើងចង់រស់ស៊ីយើងចាំមានលុយ
ចឹងបើយើងមានលុយហើយចាំបាច់រកស៊ីធ្វើអីបាទចាណាមើលអញ្ចឹងយើងរកស៊ីពីមានលុយតិចហ្នឹងរហូតដល់វាអាចជាមានលុយច្រើនអាហ្នឹងករណីយើងចង់រកស៊ីចុះបើយើងចង់រកស៊ីមិនតែចាំមានលុយបើយើងមានលុយចាំបាច់រកស៊ីបាទយើងមានលុយយើងដេកស៊ីទៅស្រួលជាងបាទហើយលេសមួយទៀតជាលេសមួយដែរខ្ញុំអត់សូវមានពេលបាទឬក៏ទៅរៀនបន្ថែមឧទាហរណ៍យើងពោលធ្វើការអញ្ចឹងណាទៅរៀនបន្ថែមនៅជំនាញដែលឧទាហរណ៍យើងធ្វើការផ្នែកគណនេយ្យទៅរៀនបន្ថែមផ្នែកគណនេយ្យអញ្ចឹងទៅគេបញ្ជូននៅទៅរៀនជាលេសថាអត់មានពេលខ្ញុំអត់មានពេលទៅរៀនដោយសារខ្ញុំធ្វើការចេញម៉ោងនេះខ្ញុំត្រូវទៅដាំបាយម៉ោងនោះបោកខោអាវម៉ោងណាអញ្ចឹងទៅជាហេតុផលមួយដែលយើងថាអត់មានពេលបាទអត់មានពេលបាទធ្វើឲ្យយើងអត់បានពង្រីកចំណេះដឹងរបស់យើងបាទហើយមួយទៀតលេះដែរគឺមិនចេះបាទចេះតែត្អូញខ្ញុំអត់ចេះទេការងារហ្នឹងអញ្ចឹងទៅខ្ញុំចង់បានដូចគេដែរតែខ្ញុំអត់ចេះទេនៅតែទៅទិញតដែលខ្ញុំអត់ចេះទេខ្ញុំអត់ចេះទេតែចង់បានលទ្ធផលដូចគេបាទមិនដឹងថាខ្លួនឯងអត់ចេះមិនរៀនមិនសាកល្បងធ្វើតេស្តមើលទៅបាទក្រែងលុចេះបាទហើយមួយទៀតលេះថាមិនទាន់បានត្រៀមខ្លួនបាទមិនទាន់បានត្រៀមខ្លួនផងខ្ញុំធ្វើអត់កើតទេចាំមើលពេលក្រោយអញ្ចឹងទៅបាទហើយអញ្ចឹងគេសួរវិញថាពេលណាបានត្រៀមខ្លួនបានបាទបើធ្វើការ4 10ឆ្នាំហើយអត់ទាន់បានត្រៀមខ្លួនទេអញ្ចឹងទៀតណាឧទាហរណ៍ណាអញ្ចឹងដើម្បីបន្សាបលេះទាំងអស់ហ្នឹងដើម្បីព្យាបាលជំងឺលេះហ្នឹងតើយើងមានវិធានការអីអញ្ចឹងវិធានការនឹងទី1គឺខ្លួនឯងហើយទី2គឺក្រុមមនុស្សជុំវិញគាត់ខ្លួនឯងហ្នឹងគឺកត្តាចម្បងគឺតាំងចិត្តថានឹងជំនះអ្វីដែលយើងខ្លាចអ្វីដែលយើងថារវល់អ្វីដែលយើងថាមូលហេតុនេះមូលហេតុនោះមកពីវិនិច្ឆ័យមកពីនិនោះមកពីអត់លុយមកពីអត់ពេលមកពីមិនចេះហ្នឹងយើងទៅតាំងចិត្តជំនះអាទាំងអស់ហ្នឹងហើយទី2គឺយើងចាប់ផ្ដើមមានផែនការតូចមួយផែនការតូចមួយមានន័យថាផែនការហ្នឹងយើងដាក់ទៅថាកំណត់ខ្លួនឯងថាម៉ោងនេះត្រូវធ្វើអានេះម៉ោងនោះត្រូវធ្វើអានោះអញ្ចឹងទៅបាទយើងត្រូវមានផែនការតូចអញ្ចឹងទៅបាទយើងអាចពង្រឹងឬក៏ធ្វើជាផ្លូវមួយសម្រាប់ខ្លួនឯងដើរទៅទៅដល់គោលដៅហើយទី2ពាក់ព័ន្ធទៅនឹងមជ្ឈដ្ឋានខាងក្រៅឬក៏ក្រុមមនុស្សហ្នឹងមានតាមរយៈមិត្តភ័ក្ដិពងម្ដាយគូសង្សារអីប្តីប្រពន្ធជាដើមអញ្ចឹងណាតាមរយៈការជួយជំរុញលើកទឹកចិត្តនិងការ follow up តាមដាននិងជំរុញរបស់គាត់អីចឹងទៅមានន័យថាគាត់កំណត់ផែនការខ្លួនឯងហើយថារៀងរាល់ល្ងាចគាត់នឹងទៅរៀនភាសាអង់គ្លេសប៉ុន្តែអ្នកជំនាញខ្លួនឃើញថាថ្ងៃហ្នឹងគាត់ទៅរៀនទេហើយថ្ងៃហ្នឹងត្រូវជាថ្ងៃអង្គារទៀតឧទាហរណ៍អញ្ចឹងអ្នកជំនាញខ្លួនប្រកាសជាសួរឧទាហរណ៍ថាពុកឬក៏ម្ដាយសួរមូលហេតុអីបានអត់ទៅរៀនអញ្ចឹងអ្នកដែលសួរនឹងហើយគឺអ្នកនៅជំនាញខ្លួនអ្នកដែលតាមដានគាត់ follow up គាត់បាទក្នុងកិច្ចការងារហ្នឹងបាទអញ្ចឹងតាមរយៈខ្លួនឯងផ្ទាល់ហើយនឹងអ្នកនៅជំនាញខ្លួនជួយជំរុញក្នុងសកម្មភាពហ្នឹងឲ្យបានទៀងទាត់ឲ្យធ្វើសកម្មភាពហ្នឹងឲ្យបានទៀងទាត់ត្រឹមត្រូវបាទទើបវិជាផុតណាពីរណ្ដៅនៃជំងឺរលេះបាទអូខេសូមចប់ត្រឹមហ្នឹងសូមអរគុណបាទ